មេតបខ្លាទាំង5របស់កម្ពុជាឥឡូវនេះបានចេញមុខ4រូបហើយក្នុងចំណោម4រូបនោះមាន3រូបកំពុងល្បីតែបងប្អូនប្រហែលជាភ្លេចមេតបខ្លាចាស់ដែលមានបទពិសោធន៍ឆ្អិនឆ្អៅខាងវិស័យការទូតនិងសហប្រតិបត្តិការអន្តរជាតិនោះគឺអាយដាមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនគឺជាអ្នកនយោបាយអ្នកការទូតកម្ពុជាម្នាក់ដែលបច្ចុប្បន្នកំពុងបម្រើការជាឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាមេតបខ្លាទី4គឺដើរតួសំខាន់បំផុតក្នុងការចរចាសេចក្តីព្រៀងខ្លឹមសារនៃកិច្ចព្រមព្រៀងសន្តិភាពដែលត្រូវបានចុះហត្ថលេខាក្នុងពេលខាងមុខក្រោមអធិបតីភាពរបស់អាយដាមប្រធានាធិបតីដូណាល់ត្រាំនិងនាយករដ្ឋមន្ត្រីអាន់វ៉ាអ៊ីប្រាហ៊ីមនៅក្នុងប្រទេសម៉ាឡេស៊ីពេលនេះមេតបខ្លា4រូបបានបង្ហាញខ្លួនហើយអាយដាមឡាំជាអាយដាមនាយឧត្តមស្នេហ៍ទាសីហាអាយដាមអ៊ុកបូរិនអាយដាមប្រាក់សុខុនតើមេតបខ្លាទី5គឺជាអ្នកណាចាអត្ថបទមេតបទីពូតកតងទៅនឹងព័ត៌មាននេះគឺបានបង្ហាញចាមេតបកម្ពុជាទាំង4រូបហើយនៅសមម្នាក់ទៀតបើសិនជាមានការអាប់ដេតខ្ញុំនឹងបង្ហាញជូនផងដែរព័ត៌មាននេះក៏បានបញ្ចប់សូមអរគុណសូមជម្រាបលា